ូមអន្ទះដៃហើយស្រែកសរសើរកម្មម្ដងទៀតអេមែនអេមែនសូមបានរកកន្លែងគួសមនៅល្ងាចនេះអេមែនលោកអ្នកបងប្អូនអ្នកសុខសប្បាយសុខសីបាយអេមែនបងសុខសប្បាយបានជាបន្ទាល់អេមែនអរគុណព្រះអង្គបាទសបោអ្នកអង្គុយក្រោយល្ងឹតល្ងឹតបាត់ភ្លើងទៅណុកចេញទៅមុនគេហើយក៏ល្ងឹតលឿនងឹតបានមកសលេតដែរអេមែនចុងក្រោយគ្រូអធិដ្ឋានអរគុណព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនងើបឡើងទៅផ្ទះគេដែរតាពិតលក់អេមែនខ្ញុំជឿជាក់ថាអត់មានអញ្ចឹងទេណាបងមែនទេបាទនៅល្ងាចនេះយើងបន្តបាទមេរៀនរបស់យើងបន្តព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងរដូវកាលថ្មីរបស់យើងនិយាយពីអីគេលោកអ្នកបងប្អូនមានចាំអត់មករាល់ទឹកកុំថាអត់ចាំយ៉ាងហោចក៏ចាំប្រធានបទរួមដែរដែលគ្រូតែងតែនិយាយដែរដែរម្ដងហើយម្ដងទៀតមានចាំអត់យើងនិយាយពីអីប្រហែលសប្ដាហ៍ហ្នឹងនៅក្នុងរដូវកាលនេះក្រុមជំនុំរបស់យើងបាទនិយាយអំពីអីគេបេសកកម្មអីមែនមានន័យថានៅចាំបានល្អអីមែនអញ្ចឹងយើងបន្តតែប៉ុននៅឆ្នាំនេះទាំងមូលតែម្ដងដែលព្រះជាម្ចាស់ព្រះអង្គទ្រង់មានព្រះបន្ទូលតាមរយៈអ្នកដឹកនាំរបស់យើងអំពីទិសដៅអំពីគោលដៅនៃការដែលព្រះអង្គទ្រង់ដឹកនាំក្រុមជំនុំរបស់ព្រះអង្គពិសេសគឺគ្រួសារនៃក្រុមជំនុំជីវិតថ្មីនិយាយអំពីឆ្នាំនៃបេសកកម្មអេមែនសូមនិយាយថាឆ្នាំនៃបេសកកម្មមួយឆ្នាំនឹងពេញត្មងអេមែនអេមែនមួយឆ្នាំនឹងពេញគឺនិយាយអំពីបេសកកម្មហើយមួយទៀតអ្វីដែលយើងបន្តនៅក្នុងមេរៀនរបស់យើងយើងនិយាយអំពីក្រុមជំនុំនៅក្នុងមូលដ្ឋានអេមែនសូមនិយាយថាក្រុមជំនុំមូលដ្ឋានស្គាល់ក្រុមជំនុំមូលដ្ឋានអត់អាយ៉ាអេខ្ញុំអត់ដែរឮមូលដ្ឋានខ្ញុំឮដល់សម័យ3ឆ្នាំ8ខែ20ថ្ងៃគេនិយាយពីមូលដ្ឋានអញ្ចឹងខ្ញុំខ្លាចដែរក្រុមជំនុំមូលដ្ឋានមូលដ្ឋានមានន័យថាតំបន់មានន័យថានៅកន្លែងយើងរស់នៅនៅកន្លែងតំបន់ដែលយើងរស់នៅហ្នឹងយើងហៅថាក្រុមជំនុំមូលដ្ឋានឬក៏ក្រុមជំនុំក្នុងតំបន់អេមែនហើយតើអ្នកណាខ្លះជាក្រុមជំនុំមូលដ្ឋានបងប្អូនស្គាល់អត់អ្នកណាគេជាក្រុមជំនុំមូលដ្ឋានខ្ញុំហ្នឹងហើយសូមនិយាយថាខ្ញុំហ្នឹងហើយអេមែនដូចយ៉ាងផាំងមកតើអ្នកណាជាក្រុមជំនុំសួរសំណួរម្ដងទៀតមកបាត់ងាយយល់អ្នកណាជាក្រុមជំនុំខ្ញុំហ្នឹងហើយអេមែនដូចរៀងអត់ចង់ច្បាស់មិនដឹងទេបានសប្តាហ៍ហើយលោកអ្នកបងប្អូនក្រុមជំនុំយើងបានយល់ពីអត្ថន័យថ្ងៃនេះខ្ញុំគ្រាន់តែរំលឹកឡើងវិញបន្តិចហើយនិយាយអំពីក្រុមជំនុំមូលដ្ឋានឬក៏ក្រុមជំនុំក្នុងស្រុកឬក៏ពួកជំនុំក្នុងស្រុកហើយនឹងបេសកកម្មសូមនិយាយថាតាមខ្ញុំក្រុមជំនុំមូលដ្ឋានហើយនឹងបេសកកម្មអេមែនក្រុមជំនុំត្រូវតែមានបេសកកម្មអេមែនក្រុមជំនុំត្រូវតែមានចលនាក្រុមជំនុំតែអត់មានចលនាជាក្រុមជំនុំដែលអីដែលស្លាប់ដូចគ្នាដែរដូចជំនឿដែលគ្មានសកម្មភាពគឺជាជំនឿដែលស្លាប់បើស្លាប់អត់អាចបង្កើតផលអត់អាចចូលរួមនៅក្នុងបេសកកម្មហើយក៏មានន័យថាក្រុមជំនុំអត់បានឆ្លើយតបការត្រាស់ហៅអេមែនអត់បានស្ដាប់បង្គាប់តាមបទបញ្ជារបស់ព្រះជាម្ចាស់អញ្ចឹងឥឡូវនេះយើងបាទតអត្តបទគម្ពីរម៉ាថាយជំពូកទី16បាទទាំងអស់គ្នាត្រឡប់ទៅវិញម្ដងទៀតយើងបានលើកយើងបានសិក្សាច្រើនដងឥឡូវយើងមើលម្ដងទៀតម៉ាថាយជំពូកទី16ខទី18ដល់ខទី19អេមែនតខ្ញុំសូមអានជូនលោកអ្នកបងប្អូនបានចែកអ្នកខ្ញុំសូមប្រាប់អ្នករាល់គ្នាថាខ្ញុំសូមប្រាប់អ្នកថាអ្នកឈ្មោះពេត្រុសហើយនៅលើផ្ទាំងសាលានេះខ្ញុំនឹងសង់ក្រុមជំនុំរបស់ខ្ញុំមច្ឆរាជពុំមានអំណាចលើក្រុមជំនុំបានឡើយតទៀតខទី19ខ្ញុំនឹងប្រកល់កូនសោនៃព្រះរាជនៃឋានបរមសុខឲ្យអ្នកអ្វីៗដែលអ្នកចងនៅលើផែនដីនេះព្រះជាម្ចាស់នឹងចងនៅឋានបរមសុខឲ្យអ្វីៗដែលអ្នកស្រាយនៅលើផែនដីព្រះជាម្ចាស់ក៏នឹងស្រាយនៅឋានបរមសុខដែរអេមែនមកអ្នកជឿថាអញ្ចឹងនេះគឺជាសិទ្ធិអំណាចដែលព្រះអង្គទ្រង់ប្រទានឲ្យក្រុមជំនុំអេមែនថ្ងៃនេះយើងរំលឹកអំពីការសិក្សាពីពាក្យថាក្រុមជំនុំបន្តិចពាក្យថាក្រុមជំនុំភាសាដើមភាសាក្រិចយើងធ្លាប់បានឮយើងសិក្សាភាសាដើមគឺមានន័យថា Ecclesia សូមនិយាយថា Ecclesia
បាទសិក្សាភាសាក្រិចតិចមើល Ecclesia មានន័យថាជាក្រុមជំនុំភាសាអង់គ្លេសថា Church ឬក៏ Assembly ឬក៏ Fellowship មានន័យដូចគ្នាហ្នឹងហើយអ្នកខ្លះគាត់ទៅលើថា Church ព្រះវិហារណាណាព្រះវិហារឬក៏ព្រះដំណាក់ហ្នឹងគឺមានន័យថាយើងជាក្រុមមនុស្សដែលបានជឿដែលជាដំណាក់របស់បងក្រុមជំនុំមិនមែនជាអាគារមិនមែនសំដៅទៅលើតុកៅអីប្រព័ន្ធសំឡេងឬក៏ភ្លើងកន្លែងដែលយើងជួបជុំទេប៉ុន្តែសំដៅទៅលើយើងរាល់គ្នាអេមែនអស់អ្នកដែលជឿហើយនឹងដើរតាមព្រះយេស៊ូវគ្រីស្ទដែលហៅថាក្រុមជំនុំអេមែនពាក្យថាក្រុមជំនុំនៅក្នុងអត្ថបទគម្ពីរម៉ាថាយនេះគឺជាពាក្យដែលយើងឮជាលើកទី1ជាដំបូងបំផុតនៅក្នុងព្រះគម្ពីរសម្ព័ន្ធមេត្រីថ្មីដែលបានលើកឡើងឬក៏មានព្រះបន្ទូលតាមរយៈព្រះយេស៊ូវគ្រីស្ទផ្ទាល់អេមែនពាក្យថាក្រុមជំនុំភាសាដើមថា Ecclesia មានន័យថាជាក្រុមមនុស្សដែលព្រះអង្គបានត្រាស់ហៅមកដើម្បីជួបជុំគ្នាសិក្សាព្រះបន្ទូលរួមគ្នាថ្វាយបង្គំរួមគ្នាហើយធ្វើបេសកកម្មរួមគ្នាអេមែននេះគឺជាអត្ថន័យនៃក្រុមជំនុំដែលជាក្រុមជំនុំដែលព្រះអង្គបានលួសបានបង់ថ្លៃដែលយុវជនរបស់ព្រះអង្គយកអាយុជីវិតរបស់ព្រះអង្គទៅដូរដើម្បីឲ្យយើងមានសេរីភាពចឹងអ្នកដែលមានសេរីភាពដោយប្រគុណនៃព្រះអង្គម្ចាស់ដោយកិច្ចការដែលបានកើតឡើងនៅលើឈើឆ្កាហ្នឹងគឺហៅថាក្រុមជំនុំអេមែនអស់អ្នកដែលជឿលើព្រះនាមព្រះរាជបុត្រាបានទទួលការសង្គ្រោះគឺជាក្រុមជំនុំអេមែនដែលព្រះអង្គបានត្រាស់ហៅចេញពីជីវិតដែលអស់សង្ឃឹមឲ្យមកមានសង្ឃឹមអេមែនត្រាស់ហៅពីជីវិតដែលមានជំងឺឲ្យមកជាសះស្បើយត្រាស់ហៅពីជីវិតដែលបាក់បែកឲ្យមកមានអំណរសប្បាយត្រាស់ហៅពីជីវិតដែលក្រីក្រឲ្យមកចម្រុងចម្រើនអេមែនត្រាស់ហៅពីជីវិតដែលល្ងឹតល្ងង់ឲ្យមកមានចំណេះដឹងឡើងវិញអេមែននឹងហើយជាក្រុមជំនុំដែលព្រះយេស៊ូវគ្រីស្ទបានត្រាស់ហៅចេញមកអេមែនចេញពីទីងងឹតចូលមកក្នុងពន្លឺអេមែននេះគឺជាអត្ថន័យនៃក្រុមជំនុំជាភាសាដើមអេមែននៅលើគេនេះខ្ញុំមាន4ចំណុចខ្លីៗដែលចង់ចែកជូនទី1បាទតាមរយៈអត្ថបទគម្ពីរដែលយើងបានអានអំបញ្ញមិញនេះចំណុចទី1ព្រះយេស៊ូវជាព្រះជាម្ចាស់នៃក្រុមជំនុំសូមនិយាយថាព្រះយេស៊ូវជាម្ចាស់នៃក្រុមជំនុំនិងជាអ្នកកសាងក្រុមជំនុំអេមែនអត្ថបទគម្ពីរនេះព្រះអង្គមានព្រះបន្ទូលថាខ្ញុំគឺព្រះអង្គនឹងកសាងក្រុមជំនុំរបស់អ្នកណាគេគឺរបស់ព្រះអង្គគឺជាម្ចាស់នៃក្រុមជំនុំហេតុអីដែលព្រះអង្គថាជាម្ចាស់ពូព្រះអង្គបានទិញយើងបានប្រោសលោះយើងឲ្យមកជាកម្មសិទ្ធិរបស់ព្រះអង្គអេមែនអញ្ចឹងព្រះអង្គព្រះយេស៊ូវផ្ទាល់គឺជាម្ចាស់របស់អ្នកណាម្ចាស់របស់លោកអ្នកបងប្អូនហើយនឹងខ្ញុំអេមែនព្រះអង្គគឺជាម្ចាស់នៃក្រុមជំនុំហើយព្រះអង្គក៏ជាអ្នកដែលកសាងមានន័យថារៀបចំមានន័យថាសម្អិតសម្អាងកែច្នៃណាផ្លាស់ប្ដូរធ្វើម៉េចឲ្យល្អប្រសើរជាងមុនធ្វើម៉េចឲ្យមានតម្លៃជាងមុនអេមែនកសាងមានន័យថាបង្កើតឡើងឲ្យបានច្រើនជាងមុនឲ្យបានរីកចម្រើនឲ្យបានល្អជាងមុនអេមែនអេមែនចំណុចទី2ព្រះយេស៊ូវប្រទានសិទ្ធិអំណាចដល់ក្រុមជំនុំចំណុចទី2នៅក្នុងអត្ថបទគម្ពីរទី2នៅក្នុងម៉ាថាយជំពូកទី28ខទី18ដល់20យើងលើកច្រើនដងយើងសិក្សាប៉ុន្តែថ្ងៃនេះយើងចង់សិក្សាម្ដងទៀតដើម្បីរំលឹកដល់យើងហើយដើម្បីមានភាពច្បាស់លាស់អំពីចំណុចសំខាន់របស់យើងម៉ាថាយជំពូកទី28ខទី18ដល់20បានចែងថាព្រះយេស៊ូវយាងមកជិតគេហើយមានព្រះបន្ទូលថាខ្ញុំបានទទួលគ្រប់អំណាចសូមនិយាយថាគ្រប់អំណាចទាំងនៅឋានបរមសុខទាំងនៅលើផែនដីចឹងនៅឯណាក៏មានដែរមែនទេមិនមែនព្រះអង្គជាព្រះតែមួយអង្គគត់ដែលមានអំណាចសោយរាជនៅតែឋានសួគ៌មកប៉ុន្តែនៅលើផែនដីក៏ព្រះអង្គគឺជាព្រះដែរអេមែនចឹងទាំងនៅឋានបរមសុខទាំងនៅលើផែនដីខទី19ដូច្នេះសូមនិយាយថាដូច្នេះមានន័យថាជាចំណុចសកត់ហើយបជាទៅតែហ្មងមែនទេដូច្នេះចូលចេញទៅនាំមនុស្សគ្រប់ជាតិសាសឲ្យធ្វើជាសិស្សហើយធ្វើពិធីជ្រមុជទឹកឲ្យគេក្នុងព្រះនាមព្រះបិតាព្រះរាជបុត្រាព្រះវិញ្ញាណដ៏វិសុទ្ធខទី20តទៀតខទី20ត្រូវបង្រៀនគេឲ្យប្រណិប័តតាមសេចក្តីទាំងប៉ុន្មានដែលខ្ញុំបានបង្គាប់ដល់អ្នករាល់គ្នាចូលដឹងថាខ្ញុំ
អីគេនឹងនៅជាមួយអ្នកជារៀងរាល់ថ្ងៃរហូតដល់អវសានកាលនៃពិភពលោកអេមែនតើអ្នកណាជាអ្នកមានព្រះបន្ទូលនេះគឺព្រះយេស៊ូវគ្រីស្ទផ្ទាល់អត្ថបទគម្ពីរនេះជាអត្ថបទគម្ពីរដែលពេញនិយមដែលគ្រូបរិស័ទភាកច្រើនបានចាំបានទន្ទិញហើយបានចូលចិត្តមកអ្នកចូលចិត្តបាទយើងអានឬក៏អ្នកមកអ្នកដាក់ខ្ញុំមិនដែលបានអានសោះសូមលើកដៃនេះគឺជាអត្ថបទគម្ពីរដែលបានថ្លែងគេហៅថាសេចក្តីថ្លែងបទបញ្ជាមហាបេសកកម្មរបស់ព្រះយេស៊ូវបកលទៅឲ្យក្រុមជំនុំរបស់ព្រះអង្គអេមែនសូមនិយាយថាព្រះអង្គបានបកលមហាបេសកកម្មទៅឲ្យក្រុមជំនុំរបស់ព្រះអង្គអ្នកណាជាក្រុមជំនុំរបស់ព្រះអង្គខ្ញុំចឹងអ្នកណាជាអ្នកទទួលខ្ញុំដែរអេមែនយល់ព្រមទទួលអត់បើមិនព្រមក៏ត្រូវតែព្រមដែរអេមែនជាបទបញ្ជារបស់ព្រះអង្គយើងចុះចូលយើងរស់នៅយើងចង់ស្ដាប់បង្គាប់ព្រះអង្គអេមែនអេមែនចឹងនៅក្នុងចំណុចទី2នៃយេពីព្រះយេស៊ូវព្រះអង្គប្រទានសិទ្ធិអំណាចនៅក្នុងខទី18បានចែងថាម៉េចព្រះអង្គយាងមកជិតគេហើយមានព្រះបន្ទូលថាម៉េចខ្ញុំបានទទួលគ្រប់ទាំងអំណាចនៅឋានបរមសុខទាំងមូលហើយនឹងនៅលើផែនដីមានន័យថាទាំងអស់ហើយម៉េចទៀតបកលមកឲ្យក្រុមជំនុំអេមែនព្រះអង្គបានបកលសិទ្ធិអំណាចសិទ្ធិអំណាចបើយើងនិយាយភាសាខ្មែរមានន័យថាបកលនៅគេហៅថាអញ្ញាសិទ្ធិឬក៏ការមានអំណាចឬក៏មានតួនាទីសូមនិយាយថាតួនាទីឧទាហរណ៍ដូចជាប្រធានភូមិដូចជាមេឃុំដូចជាមេស្រុកដូចជាប៉ូលីសហ្នឹងគេហៅថាអ្នកដែលបានទទួលនៅអញ្ញាសិទ្ធិនៅទួលនៅសិទ្ធិអំណាចមកពីរដ្ឋាភិបាលដើម្បីឲ្យគាត់មានសិទ្ធិសូមនិយាយថាមានសិទ្ធិមានសិទ្ធិធ្វើអីធ្វើការងាររបស់គាត់ហ្នឹងមានសិទ្ធិធ្វើការងារតាមតួនាទីដែលរដ្ឋដែលរដ្ឋាភិបាលបកលឲ្យគាត់ហើយគាត់ធ្វើស្របតាមសិទ្ធិអំណាចចឹងមានន័យថាដល់ពេលដែលគាត់ចុះទៅបំពេញបេសកកម្មបំពេញការងាររបស់គាត់យើងរាល់គ្នាជាប្រជាពលរដ្ឋយើងត្រូវធ្វើម៉េចគោរពនិងចុះស្ដាប់បង្គាប់ដូច្នេះក្នុងអត្ថបទគម្ពីរនេះគឺព្រះយេស៊ូវគ្រីស្ទផ្ទាល់ព្រះអង្គបានបកលសិទ្ធិអំណាចទៅឲ្យក្រុមជំនុំរបស់ព្រះអង្គដើម្បីឲ្យគេយ៉ាងម៉េចនៅខបន្ទាប់ទៅម៉េចចូលចេញទៅអេមែនចំណុចទី3ព្រះយេស៊ូវប្រទានមហាបេសកកម្មដល់ក្រុមជំនុំសូមនិយាយថាមហាបេសកកម្មដល់ក្រុមជំនុំអញ្ចឹងនៅក្នុងខទី19ខទី20នេះគឺព្រះអង្គផ្ទាល់ជាអ្នកត្រាស់បង្គាប់ជាអ្នកផ្ទុកផ្ដាក់បង្គាប់ទៅដល់ក្រុមជំនុំរបស់ព្រះអង្គជាបទបញ្ញត្តិរបស់ព្រះអង្គសូមថ្ងៃនេះយើងរៀនពាក្យ2បន្ថែមទៀតនិយាយអំពីបទបញ្ញត្តិឬក៏ក្រឹត្យវិន័យណានេះបទបញ្ញត្តិមានន័យថាជាអ្វីអ្វីដែលព្រះអង្គចង់ឲ្យយើងធ្វើមែនទេឯក្រឹត្យវិន័យគឺអ្វីទាំងឡាយណាដែលព្រះអង្គឯគេហាមឃាត់មិនឲ្យយើងធ្វើចឹងបទបញ្ញត្តិហើយនឹងក្រឹត្យវិន័យខុសគ្នាកន្លែងហ្នឹងចឹងកុំឲ្យយើងច្រឡំគ្នាមែនទេបទបញ្ញត្តិមានន័យថាជាអ្វីអ្វីដែលព្រះអង្គបង្គាប់ឲ្យយើងធ្វើឯក្រឹត្យវិន័យជាអ្វីអ្វីដែលព្រះអង្គមិនឲ្យយើងធ្វើមែនទេបើយើងធ្វើមានន័យថាខុសទាស់នឹងព្រះហឫទ័យរបស់ព្រះអង្គរាប់ថាជាអំពើបាបចឹងខុសនឹងក្រឹត្យវិន័យខុសនឹងបទបញ្ជាខុសនឹងព្រះបន្ទូលរបស់ព្រះអង្គចំណុចទី4តោះយើងមើលទី4អេមែនហាឡេលូយ៉ាទី4ចុងក្រោយរំភើបចំណុចនេះព្រះយេស៊ូវប្រទានឫទ្ធានុភាពដល់ក្រុមជំនុំអេមែនសូមនិយាយថាឫទ្ធានុភាពមកនេះចង់បានឫទ្ធានុភាពបាទជាលើកដៃសិនទៅបាទអត់ទាន់យល់បាទតោះយើងទៅមើលទៀតនៅក្នុងកិច្ចការជំពូកទី1ហាឡេលូយ៉ាកិច្ចការជំពូកទី1ជាជំពូកដែលខ្ញុំចូលចិត្តដែលយើងដែលល្អជាទីសក្តិចាប់ដើមនៃកិច្ចការនៃព្រះវិញ្ញាណដ៏វិសុទ្ធតោះយើងមើលកិច្ចការជំពូកទី1ខទី4ដល់ខទី8បានចែងថាព្រះអង្គគឺព្រះយេស៊ូវព្រះអង្គកំពុងសោយព្រះស្ងោយកំពុងហូបបាយកំពុងសោយព្រះស្ងោយជាមួយក្រុមសាវកព្រះអង្គហាមគេមិនឲ្យចេញទៅណាឆ្ងាយពីក្រុងយេរូសាឡិមឡើយពេលនោះព្រះអង្គមានបជនរស់ឡើងវិញពីសេចក្តីស្លាប់3ថ្ងៃក្រោយព្រះអង្គមានបជនរស់ឡើងវិញហើយព្រះអង្គក៏បានចំណាយពេលជាមួយនឹងក្រុមសិស្សហើយអត្ថបទគម្ពីរនេះគឺជាវេលាចុងក្រោយមហោបាហាចុងក្រោយដែលព្រះអង្គបានចំណាយពេលជាមួយក្រុមសិស្សព្រះអង្គហើយព្រះអង្គបានហាមគេថាចេះថាម៉េចហាមគេមិនឲ្យចេញទៅណាឆ្ងាយពីក្រុងយេរូសាឡិមឡើយគឺត្រូវរង់ចាំទទួលព្រះវិញ្ញាណតាមព្រះបន្ទូលសន្យារបស់ព្រះបិតាដូចខ្ញុំបានដូចខ្ញុំបានប្រាប់អ្នករាល់គ្នាមកហើយថាតទៀតកទី5
លោកយូហានបានធ្វើពិធីជ្រមុជឲ្យគេក្នុងទឹកប៉ុន្តែនៅប្រមាណថ្ងៃទៀតអ្នករាល់គ្នានឹងទទួលពិធីជ្រមុជក្នុងព្រះវិញ្ញាណដ៏វិសុទ្ធវិញពេលនោះក្រុមសាវកនៅជុំគ្នាគេទូលសួរព្រះអង្គព្រះយេស៊ូវថាបបិទ្ធព្រះអង្គម្ចាស់តើព្រះអង្គនឹងតាំងរាជជាណាចក្រអ៊ីស្រាអែលឡើងវិញនៅពេលណាពេលនៅពេលនេះឬតទៅខទី7ព្រះអង្គមានព្រះបន្ទូលឆ្លើយទៅគេវិញថាឯត្រង់ឯពេលវេលាព្រះបិតាបានកំណត់ទុកដោយអំណាចព្រះអង្គផ្ទាល់នោះអ្នករាល់គ្នាមិនបាច់ដឹងទេមិនបាច់ដឹងទេខទី8ប៉ុន្តែនេះចុងក្រោយខសំខាន់គេប៉ុន្តែអ្នករាល់គ្នានឹងទទួលឫទ្ធានុភាពមួយគឺជាឫទ្ធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធមកស្ថិតលើអ្នករាល់គ្នាហើយអ្នករាល់គ្នានឹងធ្វើបន្ទាល់របស់ខ្ញុំនៅក្រុងយេរូសាឡិមស្រុកយូដាទាំងមូលស្រុកសាម៉ារីនិងរហូតដល់ស្រុកដាច់ស្រយាលនៃផែនដីអេមែនចំណុចចុងក្រោយនេះគឺព្រះអង្គហើយគឺព្រះយេស៊ូវគ្រីស្ទបានមានព្រះបន្ទូលសន្យាថាព្រះអង្គនឹងប្រទានឫទ្ធានុភាពដល់ក្រុមជំនុំរបស់ព្រះអង្គអេមែនហេតុអីបានជាព្រះអង្គចាំបាច់ប្រទានឫទ្ធានុភាពដល់ក្រុមជំនុំព្រះអង្គប្រទានធ្វើអីអេប្រទានដើម្បីຕົកលេងកុំឲ្យអប់សុកຕົកលេងធ្វើអីឫទ្ធានុភាពមានន័យថាភាសាដើមពាក្យដើមមានន័យថាភាសាក្រិចថា dynamis ភាសាអង់គ្លេសថា dynamite dynamite មានន័យថាម៉េចរំសេវផ្ទុះសូមនិយាយថាផ្ទុះផ្ទុះមានន័យជាកម្លាំងជំរុញដូចមីនអញ្ចឹងដូចមីស៊ីលអញ្ចឹងបាទជារឿងធានុភាពដែលសម្ដែងរដ្ឋបរិហាការអស់ចាប់ផ្សេងផ្សេងនៅពេលដែលខ្ញុំបានពោពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធនៅពេលដែលខ្ញុំទទួលរឿងធានុភាពពីព្រះអង្គខ្ញុំដាក់ដៃអធិដ្ឋានលើអ្នកជំងឺអ្នកជំងឺបានជាសះស្បើយអេមែនខ្ញុំមិនដេញវិញ្ញាណអាក្រក់ដោយសិទ្ធិអំណាចរបស់ខ្ញុំដោយរឿងធានុភាពព្រះអង្គវិញ្ញាណចេញពីមនុស្សអេមែននៅពេលដែលខ្ញុំផ្សាយដំណឹងល្អប្រកបដោយរឿងធានុភាពដោយសិទ្ធិអំណាចមកពីព្រះអង្គគេបានទទួលជាព្រះអង្គអេមែននេះហើយគឺជាបំណងភាតីរបស់ព្រះអង្គមានន័យថាព្រះអង្គបានកសាងក្រុមជំនុំបានបំពាក់បំពន់បានប្រដាប់កាយអង់គ្លេសថា equip ប្រដាប់កាយដល់គេឲ្យមានទាំងសិទ្ធិអំណាចផងមានទាំងតួនាទីមានទាំងបុណ្យស័ក្តិផងបើយើងធៀបនឹងបលិសយើងងាយយល់ថាបុណ្យស័ក្តិណាសូមនិយាយថាបុណ្យស័ក្តិបុណ្យស័ក្តិហ្នឹងមានន័យថាសិទ្ធិអំណាចស័ក្តិ1ស័ក្តិ2ស័ក្តិ3ស័ក្តិ4ស័ក្តិ5ផ្កាយ1ផ្កាយ2ផ្កាយ3អញ្ចឹងទៅអញ្ចឹងជាសិទ្ធិអំណាចដែលជាសិទ្ធិអំណាចដែលព្រះអង្គប្រទានឲ្យហើយរាធានុភាពប្រៀបដូចជាអាវុធសូមនិយាយថាអាវុធនៅនេះអត់មានអ្នកឈ្មោះវុធទេបាទសូមអធិស្ឋានទៀតបាទប្រៀបដូចជាអាវុធដូចជាកំភ្លើងដូចជាគ្រាប់បែកនៅពេលដែលប៉ូលីសគាត់ចេញទៅធ្វើបេសកកម្មគាត់ស្អីខ្លះដែលគាត់ត្រូវយកទៅស្អីខ្លះដែលគាត់ត្រូវមានគាត់មានឯកសណ្ឋានមែនទេគាត់ពាក់សាក់ពាក់អីរបស់គាត់ដើម្បីបង្ហាញថានេះហើយជាពូប៉ូលីសជាមន្ត្រីរាជការបើទៅសិវិលគេអត់ដឹងគេអត់ស្គាល់ទេមិនអញ្ចឹងទេនឹងគេហៅថាសិទ្ធិអំណាចហើយថែមអីទៀតមានអីគេមានកំភ្លើងខ្លីដើម្បីអីគេដើម្បីបំពេញទួនាទីរបស់គាត់បើអ្នកណាអត់ស្ដាប់បង្គាប់បើអ្នកណាអត់ចោះចូលយ៉ាងម៉េចបើជួបចោលបើណាចាប់ចោលក្នុងបេសកកម្មបើចោលនោះតដៃបើចោលនោះមិនព្រមស្ដាប់យ៉ាងម៉េចកំភ្លើងនេះរាធានុភាពបន្ថែមដើម្បីចាប់បានបញ្ចប់បេសកកម្មរបស់គាត់អេមែនព្រះអង្គប្រទានសិទ្ធិអំណាចប្រទានបេសកកម្មប្រទាននៅរាធានុភាពដល់ក្រុមជំនុំរបស់ព្រះអង្គដើម្បីឲ្យគេអាចសូមនិយាយថាអាចធ្វើកិច្ចការទាំងឡាយឬក៏បំពេញមហាបេសកកម្មដែលព្រះអង្គបានប្រទានឲ្យគេអេមែនអេមែនហាឡេលូយ៉ាអញ្ចឹង4ចំណុចនេះជាចំណុចដែលសំខាន់ឥឡូវយើងចូលមកមើលក្រុមជំនុំជីវិតថ្មីរបស់យើងលោកអ្នកបងប្អូនជាក្រុមជំនុំហើយនិយាយអំពីបេសកកម្មក្រុមជំនុំជីវិតថ្មីរបស់យើងបានចាប់ផ្ដើមឡើងមានគេហៅថាជនមាយុឬក៏មានអាយុបាទជាង20ឆ្នាំហើយបាទក្បែរជិត30ហើយបាទអញ្ចឹងគឺបើធៀបជាមួយនឹងមនុស្សគឺគាត់បានពេញវ័យហើយមែនទេគាត់ពេញវ័យគាត់អាចរៀនចប់សាកលវិទ្យាល័យអ្នកខ្លះអាចចូលដល់ master degree ទៀតហើយអ្នកខ្លះមានមុខរបរមានការងារហើយអាយុ20ក្រាស់ហើយមែនទេអញ្ចឹងគិតគូររកគ្រួសារផ្សេងផ្សេងអ្នកខ្លះក៏មានគ្រួសារហើយអញ្ចឹងនេះគឺជាអាយុកាលនៃក្រុមជំនុំរបស់យើងដែលបានចាប់ផ្ដើមឡើងដោយការត្រាស់ហៅរបស់ព្រះជាម្ចាស់ហើយដែលបានចាប់ផ្ដើមឡើងដោយដែលហៅថាក្រុមជំនុំដែលបានឆ្លើយតបនៅបេសកកម្មតែព្រះអង្គបានប្រទានឲ្យនៅក្នុងម៉ាថាយជំពូកទី28ខទី18ដល់20នេះ
គឺដោយសារមានក្រុមជំនុំបាទនៅប្រទេសនៅក្នុងអាស៊ីរបស់យើងប្រទេសសង្ហបរិយមួយក្រុមដែលបានបញ្ជូននៅបេសកជនមួយគ្រួសារដែលទើបរៀបការដំបូងមកចាប់ដើមនៅក្នុងឆ្នាំ1994មែនទេបងប្អូនធ្លាប់ឮខ្លះខ្លះណាដែលអំពីប្រវត្តិចឹងថ្ងៃនេះខ្ញុំលើកឡើងម្ដងទៀតដើម្បីយើងយល់អំពីប្រវត្តិដំណើរក្រុមជំនុំជីវិតថ្មីហើយនឹងបេសកកម្មដែលព្រះអង្គបានប្រទានឲ្យមែនទេចឹងក្រុមជំនុំក៏បានកសាងឡើងក៏បានចាប់ដើមបដិសន្ធិឡើងនៅក្នុងឆ្នាំ1994ដោយគ្រួសារបេសកជនហើយនឹងក្រុមនិស្សិតផ្សេងៗនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញពេលនោះជេសិនក៏គាត់មកចូលរួមខ្លះៗដែរបាទពេលនោះដើមដំបូងហើយក្រោយមកទៀតក្រុមជំនុំក៏បានបន្តរីកចម្រើនឡើងរហូតដល់ឆ្នាំ1999ជាទីចាប់ដើមដំបូងនៃបេសកកម្មនៃការដាំក្រុមជំនុំនៅតាមបណ្ដាខេត្តនៃប្រទេសកម្ពុជារបស់យើងមានស្ត្រីម្នាក់ដែលជាសមាជិកនៅក្នុងក្រុមជំនុំជីវិតថ្មីរបស់យើងសកកំណើតរបស់គាត់នៅខេត្តកំពង់ធំហើយគាត់បានជឿព្រះយេស៊ូវនៅក្នុងក្រុមជំនុំជីវិតថ្មីនៅក្នុងឆ្នាំ98-99ពេលមួយនោះគាត់មកធ្វើការនៅក្នុងទីក្រុងភ្នំពេញហើយគាត់ឪពុកម្ដាយរបស់គាត់ហៅគាត់ត្រឡប់ទៅរស់នៅស្រុកកំណើតវិញហើយគាត់សម្រេចចិត្តចាក់ចេញទៅគាត់ចេញពីក្រុមជំនុំរបស់យើងហើយសុំអ្នកដឹកនាំរបស់យើងអធិដ្ឋានឲ្យគាត់បញ្ជូនគាត់អធិដ្ឋានផ្ដល់ពរដល់គាត់ដល់ពេលមួយគាត់បានទៅរស់នៅក្នុងភូមិរបស់គាត់មានបញ្ហាច្រើនកាលឡើងគាត់ជាគ្រូបោសតែម្នាក់គាត់ដំបូងគេនៅក្នុងគ្រួសារគាត់ហើយដំបូងគេនៅក្នុងភូមិរបស់គាត់ប្រហែលជានៅក្នុងស្រុករបស់គាត់ទៀតមានតែម្នាក់ឯងគាត់នេះគាត់ទៅពេលនោះគាត់បានរីកចម្រើនជាមួយយើងគាត់បានស្គាល់ព្រះអង្គគាត់ក៏ជាគ្រូបោសដែលល្អដែលគេតែងតែធ្វើបន្ទាល់ហើយអធិដ្ឋានឲ្យគេមានពេលមួយគាត់ជួបរឿងជួបបញ្ហាមួយកាលឡើងហើយគាត់បានសរសេរសម្បត្តិសេសម្បត្តិផ្ញើមកឲ្យគ្រូកំវិលរបស់យើងនៅទីក្រុងភ្នំពេញបងស្រីនោះគាត់ឈ្មោះថាបងញ៉អញ្ចឹងបងញ៉គាត់រស់នៅក្នុងភូមិតញោកបាទជួនគ្នាណាជាទីចាប់ផ្ដើមនៃក្រុមជំនុំជីវិតថ្មីបានសរសេរសម្បត្តិផ្ញើមកឲ្យគ្រូកំវិលហើយលោកគ្រូកំវិលរបស់យើងនៅទីក្រុងភ្នំពេញបានទទួលសម្បត្តិរេងស្លុតអរ៉ាបាទដូចបាត់ចម្រៀងទទួលសម្បត្តិរេងស្លុតអរ៉ាគាត់រំភើបមិនមែនរេងស្លុតដោយតក់ស្លុតដោយកំសត់អីទេអត់ទេគឺគាត់រំភើបគាត់បាននិយាយថាលោកគ្រូសូមជួយខ្ញុំផងមានរឿងអីគាត់សរសេរថាខ្ញុំជាគ្រូបោសសត្វតែម្នាក់នៅទីនោះហើយខ្ញុំបានអតិអបានផ្សាយដំណឹងល្អឲ្យឪពុករបស់ខ្ញុំឲ្យបងប្អូនខ្ញុំឥឡូវគាត់បានបើកចិត្តទទួលជឿប៉ុន្តែឥឡូវមានវិញ្ញាណអាក្រក់ផ្សេងចាប់ផ្ដើមបាទរស់រឿងចាប់ផ្ដើមរើចឹងឥឡូវខ្ញុំម្នាក់ឯងទទួលកិច្ចការរ៉ាប់រងនេះមិនកើតទេលោកគ្រូពួកខ្ញុំជាគឺវាសាត់ម្នាក់ឯងសូមលោកគ្រូជួយផងសូមបញ្ជូនក្រុមអ្នកដឹកនាំមកយើងដើម្បីជួយក្នុងការជួយដល់ខ្ញុំក្នុងការផ្សាយដំណឹងល្អបង្កើតក្រុមជំនុំអញ្ចឹងអ្នកដឹកនាំមកយើងបញ្ជូនអ្នកដឹកនាំមកក្រុមឯងឡើងបញ្ជូនទៅហើយក៏ចាប់ផ្ដើមធ្វើការតាក់ទងរៀបចំការផ្សាយដំណឹងល្អហើយបង្កើតជាក្រុមតូចជាទីចាប់ផ្ដើមនៃក្រុមជំនុំជីវិតថ្មីដែលចុះបេសកកម្មជាលើកទី1នៅឆ្នាំ1999មែនទេហើយក្រោយមកទៀតក៏បានមានសមាជិករបស់យើងចេះតែបែកសាយភាយដូចនៅក្នុងកាពិកិច្ចការចម្ពុះទី2ទី3ទី4ទី5អញ្ចឹងក្រុមជំនុំនៅក្នុងទីក្រុងយេរូសាឡឹមដើមដំបូងបានពោពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គធ្វើការរត់បដិហាទីសម្គាល់ផ្សេងៗក្រោយមកក៏មានការវិវៀនឲ្យបែកខ្ញែកទៅតាមតំបន់ផ្សេងៗក៏កើតមានក្រុមជំនុំផ្សេងៗអញ្ចឹងយើងមាននៅខេត្តតាកែវយើងមាននៅកំពង់ស្ពឺមាននៅព្រៃវែងមានជាបន្តបន្តរហូតមកដល់សប្តាហ៍ថ្ងៃនេះអេមែនរហូតដល់យើងមានឥឡូវក្រុមជំនុំសប្តាហ៍ថ្ងៃនេះមានជាង300ក្រុមជំនុំហើយអេមែនសូមបន្តដៃអរព្រគុណព្រះអង្គយើងមានជាង300ក្រុមជំនុំបាទចាប់កំណើតបដិសន្ធិនៃមហាបេសកកម្មយើងចេញដំបូងឆ្នាំ1999រហូតមកដល់ឆ្នាំ2021នេះយើងមានជាង300ក្រុមជំនុំនៅតាមបណ្ដាខេត្តដែលមានចំនួន15ខេត្តក្រុងបាទ15ខេត្តក្រុងនៃព្រះរាជាណាចក្រកម្ពុជាអញ្ចឹងយើងមាន25អញ្ចឹងនៅសល់ប្រមាណទៀតនៅសល់តែ10ទេសូមនិយាយថា10ខេត្តទៀតទេធ្វើស៊ីឲ្យបានអេមែននិយាយលេងទេយើងត្រូវតែបញ្ចប់វហាបេសកកម្មអេមែននៅក្នុងប្រទេសកម្ពុជាហើយនៅក្នុងបណ្ដាប្រទេសផ្សេងៗទៀតអេមែនដូចជានិមិត្តក្រុមជំនុំជីវិតថ្មីរបស់យើងនៅចាំហ៎បងប្អូនមាន3ចំណុចធំធំបើមិនចាំលំអិតទាំងអស់ចាំតែ3ចំណុចសំខាន់ៗបានណាមែនទេទី1អីគេដាំក្រុមជំនុំ
សម្ព័ន្ធមេត្រីថ្មីមួយដែលធំនៅទីក្រុងភ្នំពេញឯគេដែលជាអធិពលវិជ្ជមានទៅលើវិស័យលាក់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 បាទអញ្ចឹងយើងអត់ចាំយើងនិយាយថាអញ្ចឹងទី2ឯគេក្រុមជំនុំជួយថ្មីជាមជ្ឈមណ្ឌលដែលផ្ដល់ធនធានក្នុងការដាំក្រុមជំនុំផ្សេងទៀតនៅតាមឯគេនៅគ្រប់ខេត្តក្រុងនៃប្រទេសកម្ពុជាពុជាដែលមានមូលដ្ឋានគ្រឹះនឹងទស្សនវិស័យដូចគ្នាទី3ឯគេចំណុចសំខាន់ទី3គឺឯគេបញ្ជូនសូមនិយាយថាបញ្ជូនអេហាឡេលូយ៉ាថ្ងៃនេះបញ្ជូនជនជាតិកម្ពុជាធ្វើជាបេសកជនទៅកាន់ឯគេប្រទេសផ្សេងទៀតនឹងហើយគឺជាចំណុចចុងក្រោយនៅក្នុងឆ្នាំនេះយើងនឹងបញ្ជូនក្រុមជំនុំជីវិតថ្មីសមាជិករបស់យើងធ្វើជាបេសកជន3ថ្ងៃសូមនិយាយថាបេសកជន3ថ្ងៃបាទគេលោកគ្រូជាសិនគាត់បេសកជន5ដល់10ឆ្នាំ20ឆ្នាំយើងយ៉ាងហោចណាស់កុំឲ្យចាញ់គាត់យើងបាន3ថ្ងៃដែរធ្វើបេសកជន3ថ្ងៃបេសកជនមានន័យថាជនដែលធ្វើពេងាយយល់បាទបេសកជនគឺជនដែលធ្វើពេបេសកកម្មបេសកកម្មរបស់ណាណារបស់យើងរបស់ព្រះយេស៊ូវដែលព្រះអង្គបានប្រទានមកឲ្យយើងជាក្រុមជំនុំចឹងថ្ងៃហ្នឹងយើងយល់ពាក្យបេសកជនណាជនទាំងឡាយណាដែលធ្វើបេសកកម្មបាទងាយយល់ចឹងដូច្នេះយើងឃើញថាព្រះអង្គបានប្រទាននៅនិមិត្តដល់ក្រុមជំនុំជាថ្មីដែលកើតចេញមកពីចិត្តស្រឡាញ់ហើយនឹងការបើកសម្ដែងជានិមិត្តរបស់ព្រះជាម្ចាស់ក្នុងការឆ្លើយតបក្នុងការធ្វើបេសកកម្មដែលមានក្រុមជំនុំរហូតមកដល់សប្ដាហ៍ថ្ងៃនេះយើងឃើញហើយក្រុមជំនុំនៅតាមបណ្ដាខេត្តរបស់យើងយើងមានលក្ខណៈផ្សេងៗគ្នាមានយើងឲ្យជាយើងហៅថាជា3ប្រភេទនៃក្រុមជំនុំទី1ជាក្រុមជំនុំដែលពេញលក្ខណៈដែលមានអាគារថ្វាយបង្គំដែលមានយើងឃើញក្នុងរូបនេះដែលមានអាគារថ្វាយបង្គំត្រឹមត្រូវណាដែលមានក្រុមថ្វាយបង្គំមានពន្ធកិច្ចផ្សេងផ្សេងនឹងគេហៅថាជាក្រុមជំនុំប្រភេទទី1ជាក្រុមជំនុំដែលពេញលក្ខឬក៏ដែលពេញវ័យហើយក្រុមជំនុំប្រភេទទី2ជាក្រុមជំនុំតាមផ្ទះយើងមើលនឹងឃើញមាននៅអង្គុយលើផ្ទះធ្វើមិនទាន់ហើយផងដោយសារអត់មានដោយសារយើងត្រូវតែជួបជុំហើយចឹងជាងឯងផ្អាកមួយថ្ងៃសិនខ្ញុំសុំថ្វាយបង្គំព្រះអង្គសិនហើយឃើញនៅចហឡើយហ្នឹងចឹងយើងថ្វាយបង្គំនៅតាមផ្ទះខាងក្រោមនេះលក្ខណៈជាគេហៅថារោងជំនុំកន្លែងជួបជុំដែលធ្វើពីឈើហើយមួយទៀតយើងហៅថាជាក្រុមជំនុំជាកន្លែងដែលយើងផ្សាយដំណឹងល្អជាកន្លែងដែលយើងចាប់ដើមដំបូងចឹងក្រុមជំនុំដែលនៅតាមខេត្តរបស់យើងចាប់ដើមដំបូងគឺមានលក្ខណៈជាក្រុមតូចមែនទេដូចជាក្រុមតូចដែលមានគ្នា10 15នាក់អីចឹងទៅយើងជួបជុំគ្នាផ្សាយដំណឹងល្អណាសិក្សាព្រះគម្ពីរអធិដ្ឋានហើយបង្កើតអ្នកដឹកនាំនៅក្នុងហ្នឹងអញ្ចឹងគឺនេះគឺជាទស្សនវិជ្ជានេះជាលក្ខណៈនៃក្រុមជំនុំរបស់យើងដែលនៅតាមបណ្ដាខេត្តអញ្ចឹងដូច្នេះក្នុងឆ្នាំនេះលោកអ្នកបងប្អូនយើងដឹងហើយព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គបានត្រាស់បង្គាប់ហើយក្នុងឆ្នាំនេះអ្នកដឹកនាំរបស់យើងព្រះអង្គបានទទួលព្រះគាត់បានទទួលព្រះបន្ទូលពីព្រះជាម្ចាស់ថាត្រូវដឹកនាំក្រុមជំនុំដើម្បីចូលរួមក្នុងការធ្វើបេសកកម្មអេមែនដើម្បីរួមជាផ្នែករួមដើម្បីឆ្លើយតបការត្រាស់ដើម្បីទទួលនៅបទពិសោធន៍ថ្មីដែលយើងអត់ដែលធ្វើពីមុនមកអ្នកខ្លះទៀតចង់ដឹងអំពីព្រះអំណោយទានដែលព្រះអង្គប្រទានមកឲ្យខ្ញុំមានអ្នកខ្លះមាន1ណែនហើយអ្នកខ្លះមាន2ណែនហើយអ្នកខ្លះមាន5ណែនហើយអត់ទាន់ដឹងយកទៅធ្វើអីហើយកំពុងតែភ័យខ្លួនបុកពោះភុចបាទបើយើងដឹងថាបើយើងអត់បានប្រើយ៉ាងម៉េចក្នុងព្រះគម្ពីរបានចែងយ៉ាងម៉េចអ្នកដែលអត់ប្រើសោះព្រះអង្គមានព្រះបន្ទូលអ្នកបម្រើដែលខ្ជិលបាទអញ្ចឹងដូច្នេះពិបាកយើងអត់អាចទទួលរង្វាន់បានមែនទេអញ្ចឹងបងប្អូនប្រហែលអ្នកដែលចង់ប្រើប្រាស់អំណោយទានរបស់យើងអេមែនជាឱកាសដ៏ល្អសូមចុចទៅកន្លែងគោលបំណងរបស់យើងទៅក្នុងបេសកកម្មរបស់យើងនៅក្នុងឆ្នាំនេះគោលបំណងនៃបេសកកម្មខ្ញុំសូមអានជូនគោលបំណងរួមគឺរៀបចំក្រុមជំនុំជីវិតថ្មីភ្នំពេញមកអ្នកជាក្រុមជំនុំជីវិតថ្មីភ្នំពេញសូមលើកដៃឡើងបាទអ្នកលើកដៃសូមជួយអធិដ្ឋានឲ្យគាត់បន្តិចអេមែនអញ្ចឹងដើម្បីរៀបចំក្រុមជំនុំជីវិតថ្មីភ្នំពេញចុះបេសកកម្មដើម្បីបង្កើនទំនាក់ទំនងជាគ្រួសារនិងរួមចំណែកក្នុងកិច្ចការដែលព្រះជាម្ចាស់កំពុងធ្វើនៅក្នុងក្រុមគ្រួសារនៃក្រុមជំនុំជីវិតថ្មីអេមែនមកអ្នកចង់រួមជាផ្នែករួមជាចំណែកនៅក្នុងគ្រួសារនៃក្រុមជំនុំជីវិតថ្មីអេមែនបើយើងជាសមាជិកគ្រួសារយើងរាប់ថានេះជាគ្រួសាររបស់ខ្ញុំដែលមានព្រះយេស៊ូវគ្រីស្ទផ្ទាល់ជាសេរីសានៃក្រុមជំនុំជាឪពុករបស់យើងរាល់គ្នាយើងរួមចំណែកតាមទូននីតិតាមចំណែកតាមលទ្ធភាពរបស់យើងអេមែនដល់តទៀតយើងមើល
អ្វីដែលយើងនឹងទទួលបាននៅពេលដែលយើងចូលរួមក្នុងបេសកកម្មនៅក្នុងឆ្នាំនេះទី1យើងឃើញពីកិច្ចការយើងនៅពេលដែលយើងចេញទៅយើងនឹងឃើញពីកិច្ចការដែលព្រះធ្វើនៅក្នុងក្រុមជំនុំមូលដ្ឋានតាមបណ្ដាខេត្តផ្សេងផ្សេងជាង300កន្លែងហ្នឹងយើងនឹងអាចឃើញអំពីអ្វីដែលព្រះអង្គទ្រង់ធ្វើការទី2យើងអាចប្រើប្រាស់ព្រះអំណោយទានដែលព្រះអង្គប្រទានមកឲ្យយើងអេមែនអ្នកខ្លះគាត់ប្រកាយបង្រៀនអ្នកខ្លះគាត់មានជំនាញខាងសុខភាពអ្នកខ្លះគាត់មានជំនាញខាងផ្សេងផ្សេងដែលគាត់អាចចែករំលែកដែលគាត់អាចបង្រៀនដែលគាត់អាចផ្សាយដំណឹងល្អទៅកាន់មនុស្សដែលនៅក្នុងមូលដ្ឋានគាត់អាចចូលរួមការលើកទឹកចិត្តគាត់អាចសួរសុខទុក្ខគាត់អាចអធិដ្ឋានឲ្យគេអេមែនទី3គឺជាឱកាសប្រទានពរដល់ក្រុមជំនុំមូលដ្ឋានអេមែនយើងចង់រស់នៅក្នុងជីវិតដែលជាប្រភពជាទីបញ្ចេញពរជាតយោដែលយើងបានទទួលប្រពរពីឋានសួគ៌ពីព្រះជាម្ចាស់ហើយយើងផ្ទេរទៅឲ្យគេអេមែនអេមែនយើងផ្ទេរទៅឲ្យគេជាប្រភពនៃប្រពរទី4គឺយើងអាចមានបទពិសោធន៍ចូលរួមវេនថ្វាយបង្គំអញ្ចឹងយើងធ្លាប់ចូលរួមការថ្វាយបង្គំរបស់យើងនៅទីនេះតជាសັບបាទម៉ាស៊ីនតជាបាទតជាអស្ចារ្យយ៉ាងហ្មងព្រលឹមមិញខ្ញុំពាក់អាវពីរជាន់ហ្នឹងនៅល្ងាចទៀតព្រោះពេលព្រឹកហ៎ជាខ្លាំងឥឡូវក៏តិចដែរបាទអញ្ចឹងតិចស្រួលមែនទែនបាទមានកន្លែងស្អាតមែនទេអរគុណព្រះអង្គយើងមានក្រុមថ្វាយអង្គមមានឆាកមានកន្លែងទលាយតែនេះអញ្ចឹងយើងចូលមកយើងដឹងថាឆ្ងាញ់ហ្មងមែនទេយើងចូលមកដឹងថាទទួលហ្មងយើងដឹងថាស្រួលខ្លួនហ្មងអញ្ចឹងដូច្នេះបើយើងចោះធ្វើបេសកកម្មយើងចូលរួមថ្វាយអង្គមមួយបងប្អូនរបស់យើងដូចរូបភាពទាំង4 5 6មិញនេះកន្លែងខ្លះមានផ្ទះអញ្ចឹងទៅមានលិចធ្លុះធ្លាយខ្លះអញ្ចឹងទៅកន្លែងខ្លះមានធ្វើពីឈើអញ្ចឹងកន្លែងខ្លះធ្វើពីថ្មកន្លែងខ្លះនៅក្រោមដើមឈើអញ្ចឹងមកតើយើងនឹងទទួលបបិសោតយ៉ាងម៉េចតើនេះបែកញើសយ៉ាងម៉េចក្តៅស្អុះយ៉ាងម៉េចតើនេះអញ្ចឹងអញ្ចឹងថាតើនៅពេលដែលយើងអាចនឹងរំពឹងគិតថានៅពេលដែលយើងថ្វាយគុំក្រោមដើមឈើតើយើងអាចទទួលការប៉ះពាល់ពីព្រះអង្គបានអត់មែនទេនៅពេលយើងថ្វាយគុំជាមួយពួកគាត់នៅតាមខេត្តបាទជាបတ်ចម្រៀងអាចខុសពីយើងខ្លះដោយសារគាត់ចេះអត់អស់ទេគាត់ចេះបတ်ទំនុកខ្មែរបោះសុតខ្លះទៅគាត់ចេះបတ်យើងថ្មីខ្លះទៅហើយគាត់អត់មានហ្គីតាអត់មានស្គរទេជួនកាលគាត់ទះដៃអញ្ចឹងទៅអញ្ចឹងទីជាបတ်វិសោធន៍ដែលយើងអាចដឹងថាប្រវត្តិមានរបស់ព្រះជាម្ចាស់មិនអាស្រ័យទៅលើឧបករណ៍មិនអាស្រ័យទៅលើអ្វីដែលយើងមានដែលយើងមើលឃើញទេប៉ុន្តែជាការថ្វាយបង្គំដែលចេញពីដួងចិត្តអេមែនតែចេញពីដួងចិត្តដែលព្រះអង្គទ្រង់សព្វតីចំណុចតទៀតមិញចំណុចនៅសំ1 2ទៀតចំណុចបាទខាងក្រោមនេះចុងក្រោយគឺមានឱកាសដើម្បីមានទំនាក់ទំនងជាមួយនឹងក្រុមគ្រួសារក្រុមយុវជននៅក្នុងកម្ពុជានិងជាឱកាសคล้ายជាបេសកជននៃក្រុមយុវជនជីវិតថ្មីអេមែនមកនេះដែលយើងគិតនៅក្នុងចិត្តឬក៏យើងមានអារម្មណ៍ថាព្រះអង្គទ្រង់បានដាក់នៅនិមិត្តឬក៏ការប៉ះពាល់ចិត្តរបស់យើងថាអេខ្ញុំអនាគតទៅឬក៏ថ្ងៃមួយខ្ញុំចង់ធ្វើជាបេសកជនដែរបាទសូមលើកដៃបន្តិចមកខ្ញុំចង់ឃើញដែរមានទេបាទយើងកុំខ្លាចយើងលើកដៃទៅដល់ឥឡូវខ្ញុំគ្មានមរៀលក៏ដោយឥឡូវខ្ញុំនៅក្មេងក៏ដោយខ្ញុំនៅរៀនក៏ដោយតែខ្ញុំមានអារម្មណ៍ថាព្រះអង្គប៉ះពាល់ខ្ញុំថ្ងៃមួយខ្ញុំចង់ធ្វើបេសកជនហ្នឹងមែនបេសកជនមានន័យថាជាជនដែលធ្វើបេសកកម្មឆ្លើយតបការត្រហៅ3ថ្ងៃក៏ដោយមួយអាទិត្យក៏ដោយ3ខែក៏ដោយ6ខែក៏ដោយមួយឆ្នាំក៏ដោយ2ឆ្នាំក៏ដោយ3ឆ្នាំក៏ដោយគឺជាការឆ្លើយតបការត្រហៅអេមែនដើម្បីជួយដល់ក្រុមជំនុំរបស់ព្រះអង្គអញ្ចឹងជាឱកាសដែលយើងអាចទទួលនៅការបើកសម្ដែងឬក៏ទទួលនៅការបណ្ដោះបណ្ដាលធ្វើជាបេសកជនអេមែនអេមែនអញ្ចឹងដូច្នេះនេះគឺជាគេហៅថាបទពិសោធន៍មួយចំនួនដែលនៅពេលដែលយើងចូលរួមនៅក្នុងឆ្នាំនេះមហាបេសកកម្មចូលរួមនៃបេសកកម្មក្រុមជំនុំយុទ្ធថ្មីដែលចុះទៅតាមបណ្ដាខេត្តហើយនៅក្នុងខែខាងមុខនេះយើងបានរៀបចំគម្រោងរួចជាស្រេចហើយដើម្បីឲ្យបងប្អូនដែលជាសមាជិករបស់យើងដែលនៅទីនេះនៅក្នុងទីក្រុងភ្នំពេញមានឱកាសដើម្បីចុះឈ្មោះចូលរួមហើយជ្រើសរើសទីកន្លែងដែលយើងអាចវាព្រមមានទីតាំងដែលនៅជិតទីតាំងដែលនៅឆ្ងាយមានរយៈពេលវែងហើយនិងរយៈពេលខ្លីទៅតាមលទ្ធភាពទៅតាមពេលវេលាអញ្ចឹងនៅក្នុងខែខាងមុខនេះយើងមាន2កន្លែងដែលយើងជ្រើសរើសដែលត្រូវបញ្ជូនសមាជិករបស់យើងតាមការចុះឈ្មោះតាមដំណាក់កាលផ្សេងៗគឺមានទីតាំង2ដែលយើងបានជ្រើសរើសទី1នៅក្រុមជំនុំជីវិតថ្មីតាស៊ូភូមិតាស៊ូគឺស្ថិតនៅក្នុងខេត្តតាកែវស្រុកបាទីខេត្តតាកែវនៅខាងលិចផ្សារសំរោងយោអញ្ចឹងបងប្អូនដែលស្គាល់គឺអាចយល់បានណាមែនទេអញ្ចឹងជិតទេពីនេះទៅប្រហែលជា1ម៉ោងកន្លះហើយដល់ហើយអញ
ចឹងហ្នឹងយើងអាចធ្វើមានន័យថាធ្វើកេងមកយប់ណាទៅថ្ងៃដែលទៅហើយស្អែកឡើងយើងត្រឡប់មកវិញចឹងយើងអាចដោយសារទីតាំងនៅចិត្តចឹងយើងធ្វើខ្លីមែនទេទី2គឺក្រុមជំនុំជីវិតថ្មីក្រញូងគឺស្ថិតនៅក្នុងភូមិក្រញូងតែម្ដងគឺនៅជាប់ផ្លូវជាតិលេខ3ស្ថិតនៅក្នុងស្រុកបសែតខេត្តកំពង់ស្ពឺកាលលូសូបសែតស្មានតែឆ្ងាយមិនឆ្ងាយម៉ានទេនេះបសែតនៅចុងខាងកើតទេមានន័យថាព្រំបតុលតលជាមួយនឹងស្រុកបាទីស្រុកនៅក្នុងខេត្តតកែវស្រុកបាទីស្រុកសំរោងទេអញ្ចឹងនៅគាត់ថាខេត្តតកែវនៅខាងលិចខាងកើតផ្លូវជាតិលេខ3ហើយខេត្តកំពង់ស្ពឺនៅខាងលិចផ្លូវជាតិលេខ3អញ្ចឹងនៅក្បែរផ្លូវជាតិលេខ3ជិតផ្សារថ្នល់តតឹងឬក៏ចន្លោះផ្សារប៉ាំងអស័យហ្នឹងគឺអញ្ចឹងយើងធ្វើដំណើរប្រហែលជា2ម៉ោងទិញទួយទេយើងដល់ហើយអញ្ចឹងទីតាំងដំបូងដែលយើងជ្រើសរើសมันឆ្ងាយប្រហែលអញ្ចឹងដូច្នេះលោកអ្នកបងប្អូនជាឱកាសដែលយើងអាចជ្រើសរើសយើងអាចគិតគូរហើយនៅក្នុងឆ្នាំនេះយើងនឹងមានវគ្គធ្វើបេសកកម្មជាបន្តបន្តទៅទៀតបើយើងគិតថាអូពេលនេះដែលអត់សូវដែលអំណោយផលសម្រាប់យើងយើងអាចជ្រើសរើសពេលក្រោយប៉ុន្តែឥឡូវនេះទិសដៅនៃក្រុមជំនុំជីវិតថ្មីនៅក្នុងឆ្នាំនេះបងប្អូនមានឱកាសដើម្បីឆ្លើយតបការត្រ ਹਾ ដើម្បីឈានជំហានដល់ជំនឿដើម្បីចាក់ចេញពីទីកន្លែងដែលយើងសុខស្រួលនេះកន្លែងដែលយើងថ្វាយបង្គំនេះយើងចង់ទៅឃើញសូមនិយាយថាមើលឃើញអ្វីដែលព្រះអង្គកំពុងតែធ្វើការអស្ចារ្យហើយយើងចង់ទៅចូលរួមយើងចង់ទៅប៉ះពាល់យើងចង់ទៅហាត់ក្លិនយើងចង់ទៅធំក្លិនយើងចង់ទៅភ្លក់សាកមើលអំពីគេហៅបទពិសោធន៍ថ្មីដែលព្រះអង្គរៀបចំសម្រាប់យើងអញ្ចឹងយើងចុះឈ្មោះយើងអធិដ្ឋានយើងសន្សំថវិកាហើយយើងនឹងចូលរួមអេមែននេះនៅថ្ងៃទី20ដល់ថ្ងៃទី21ខែមីនាក្នុងខែ3នេះជាថ្ងៃដែលយើងនឹងចេញទៅធ្វើបេសកកម្មព័ត៌មានលម្អិតគឺយើងមាននៅតុកដែលកន្លែងដែលយើងរៀបចំដើម្បីចោះឈ្មោះចូលរួមធ្វើបេសកកម្មរបស់យើងនៅក្នុងក្រមជំនុំជីវិតថ្មីយើងមានតម្រងដែរមានតម្រងដែលយើងបំពេញព័ត៌មានផ្សេងៗអញ្ចឹងដូច្នេះនៅបងប្អូនឆ្នាំនេះជាឆ្នាំដែលយើងរីកចម្រើនទាំងអស់គ្នាអេមែនជាឆ្នាំដែលយើងទទួលព្រះពរពីព្រះជាម្ចាស់អេមែនជាឆ្នាំដែលយើងទទួលបទពិសោធន៍ថ្មីអេមែនជាឆ្នាំដែលយើងរស់នៅគបហតីព្រះជាម្ចាស់ជាងមុនថែមទៀតអេមែនជាឆ្នាំដែលយើងបង្ហាញថាព្រះអង្គខ្ញុំជាក្រុមជំនុំខ្ញុំបានទទួលនៅសិទ្ធិអំណាចខ្ញុំបានទទួលរាធានុភាពខ្ញុំមានគ្រប់អស់ហើយឥឡូវនេះខ្ញុំចេញទៅអេមែនឆ្លើយតបការត្រាស់ហៅសូមអញ្ជើញក្រោកចុះឡើងលោកដែរបងប្អូននៅល្ងាចនេះតោះយើងអធិដ្ឋានយើងឆ្លើយតបព្រះបន្ទូលដែលព្រះអង្គទ្រង់បានត្រាស់ហៅយើងហើយយើងក៏នឹងត្រៀមខ្លួនបន្ទាប់ពីល្ងាចនេះទៅដល់ថ្ងៃបន្តបន្តបន្តិចក្រោយសប្តាហ៍បន្តបន្តយើងអាចអធិដ្ឋានសូមព្រះអង្គបើកសម្ដែងសូមព្រះអង្គដឹកនាំថាតើព្រះអង្គខ្ញុំជ្រើសរើសពេលវេលាណាខ្ញុំជ្រើសរើសថ្ងៃណាខែណាកន្លែងណាដែលខ្ញុំចង់ចូលរួមដើម្បីធ្វើបេសកកម្មរួមជាមួយនឹងក្រុមជំនុំរបស់ខ្ញុំសូមបានលើកដៃឡើងទៅកាន់ព្រះអង្គព្រះបិតាគុណអស់ព្រះគុណត្រង់ព្រះអង្គនៅល្ងាចនេះព្រះអង្គឲ្យអស់ព្រះគុណព្រះអង្គនៅក្រុមជំនុំដែលស្រឡាញ់ព្រះជាម្ចាស់ព្រះអង្គឲ្យអស់ពីចិត្តអស់ពីគំនិតព្រះអង្គហើយស្រឡាញ់មនុស្សដទៃទៀតព្រះអង្គឲ្យដូចជាស្រឡាញ់ខ្លួនឯងដែលឆ្លើយតបបេសកកម្មដែលបានស្គាល់យ៉ាងច្បាស់នៅសិទ្ធិអំណាចដែលព្រះអង្គបានប្រទានមកឲ្យយើងជាក្រុមជំនុំដែលទទួលស្គាល់យ៉ាងច្បាស់ថាយើងបានត្រូវបានចាក់បំពេញដោយឫទ្ធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធហើយព្រះអង្គនឹងបញ្ជូនយើងចេញទៅព្រះអង្គធ្វើទីសម្គាល់រដ្ឋបដិហាការអស្ចារ្យនឹងកើតមានឡើងគ្រប់ទីកន្លែងដែលក្រុមជំនុំរបស់យើងចេញទៅព្រះអង្គហើយដោយសារព្រះអង្គគឺជាមេបញ្ជាការព្រះអង្គគឺជាមេទ័ពដែលដឹកនាំក្រុមជំនុំរបស់ព្រះអង្គនៅក្នុងឆ្នាំនេះយើងជឿជាក់ថានឹងមានការផុសផុលកើតឡើងព្រះអង្គហើយរដ្ឋបដិហាទីសម្គាល់ការអស្ចារ្យមនុស្សឈឺទទួលការប្រោះឲ្យជាសះស្បើយព្រះអង្គនឹងមានមនុស្សដែលត្រូវបានជឿទទួលព្រលឹងវិញ្ញាណបានបញ្ចូលនៅក្នុងក្រុមជំនុំរបស់ព្រះអង្គជាច្រើនថែមទៀតព្រះអង្គហើយព្រះគុណអូព្រះគុណទ្រង់ហើយគុណសូមអធិដ្ឋានទូថ្វាយព្រះអង្គហើយក្រុមជំនុំរបស់ព្រះអង្គម្ចាស់ជាក្រុមជំនុំជាគ្រួសារនៃក្រុមជំនុំជីវិតថ្មីនៅល្ងាចនេះហើយយើងនឹងឆ្លើយតបនៅបេសកកម្មដែលព្រះអង្គទ្រង់ត្រាស់បង្គាប់បញ្ជាមកឲ្យយើងគុណអស់ព្រះគុណទ្រង់ដែលនៅក្នុងព្រះនាមនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមអន្តះដៃហើយស្រែកសរសើរដល់កម្មព្រះអង្គអេមែនសូមព្រះអង្គប្រទានពរដល់លោកអ្នកបងប្អូន
កុំភ្លេចសាកសួរទុកព័ត៌មានបេសកកម្មដែលនៅខាងក្រៅសូមព្រះអង្គប្រទានពរនៅសប្តាហ៍បន្តបន្ទាប់ទៅនេះអេមែន